ប្រធានអង្គការ NATO ព្រមៀនប្រឆាំងនឹងការបែកបាក់រវាងអាមេរិកនិងអឺរ៉ុបអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានព្រមានប្រទេសសមាជិកប្រឆាំងនឹងការអនុញ្ញាតឲ្យមានចំនួនរងសាររដ្ឋអាមេរិកនៅអឺរ៉ុបខណៈមានគំណានក្នុងការប្រួយបារំអំពីការបដិញ្ញាជិតរបស់រដ្ឋធានីវ៉ាស៊ីនតោនចំពោះសម្ពន្ធមិត្តរបស់ខ្លួនប្រសិនបាលោក Donald Trump ត្រឡប់ចូលកាន់ដំណែងជាប្រធានាធិបតីវិញស្របពេលដែលสงครามនៅអ៊ុយក្រែនកំពុងបំផ្លាញធនធានយុទ្ធានិងហេរានិភិធ ព្រមទាំងកិច្ចច្បាប់ជំនួយរបស់សហរដ្ឋអាមេរិកត្រូវបានរៀបចំឡើងដោយការខ្វែងគំនិតគ្នាក្នុងសភានៃដឹកនាំអឺរ៉ុបនិងមន្ត្រីជាន់ខ្ពស់បានប្រមាណថាអឺរ៉ុបត្រូវតែវិនិច្ឆ័យបន្ថែមទៀតទៅលើកងទ័ពនិងបច្ចេកវិទ្យាថ្មីរបស់ខ្លួននិងបង្កើនការផលិតអាវុធលោក Stoltenberg បានប្រាប់អ្នកនយោបាយព័ត៌មាននៅឯទីស្នាក់ការកណ្តាល NATO នៅទីក្រុង Brussels ថាអង្គការ NATO បានเตรียมទីឲ្យមានការបង្កើនការចំណាយលើវិស័យការពាណិជ្ជកម្ម វិសញ្ញពន្និមិត្តអឺរ៉ុបអរយុគ្គទី2ជាយូមកហើយហើយគណៈពេលដែលខ្ញុំសាទរចំពោះទង្វើនេះវាមិនមែនជាជំរឿនោះទេពលគឺដើម្បីពង្រឹងអង្គការ NATO ហើយយើងមិនគួរដើតាមផ្លូវណាដែលបងຫານពីការបែងចែករវាងអឺរ៉ុបនិងអាមេរិកខាងជើងឡើយការពិភាក្សាក៏បានលេចឮផងដែរថាអឺរ៉ុបកំពុងអភិវឌ្ឍមេធាងនុយក្លេអ៊ែរដោយប្រទេសបារាំងនិងជាក្របខ័ណ្ឌអង់គ្លេសគឺជាមហាអំណាចនុយក្លេអ៊ែរតែមួយគត់របស់អឺរ៉ុបបារាំងបានចាប់តុកខ្លួនឯង ថាជាអ្នកប្រឆាំងអធិពលរបស់สหរដ្ឋអាមេរិកក្នុងអង្គការ NATO ហើយមិនចូលរួមក្នុងក្រុមផ្នែកការនុយក្លេអ៊ែររបស់អង្គការ NATO ឡើយជំវិញបញ្ហានេះលោក Stoltenberg បានលើកឡើងថាអង្គការ NATO មានចំណាត់ការរៀបរៀងនុយក្លេអ៊ែរហើយវាបានរំលោភការអះជាចរន្តទូសុវត្ថិមកហើយយើងមិនគួរຈັດវិធីនានាដើម្បីបំផ្លាញវានោះទេព្រោះវានឹងបងកើតតែភាពមិនច្បាស់លាស់កាន់តែច្រើននិងមានកន្លែងចរន្តសម្រាប់ការគណនេខុសនិងការយល់ខុសផងដែរ ដោយឡែកប្រធានាធិបតីបារាំងលោក마크롱ទទូចថាបារាំងត្រូវតែរក្សាអឯករាជ្យភាពរបស់ខ្លួនជំវិញការប្រោរប្រាសអាវុធនុយក្លេអ៊ែលោក마크롱បានអះអាងកាលពីខែធ្នូថាប្រទេសបារាំងមានតួនាទីពិសេសក្នុងនាមជាមហាអំណាចនុយក្លេអ៊ែអឺរ៉ុបក្នុងការគ្រប់គ្រងសម្ព័ន្ធមិត្តនិងដៃគូអឺរ៉ុប ការពិភាក្សាអំពីមេធាងនៃក្លេអ៊ែអឺរ៉ុបបានកើតចេញមកពីសមាជិកសភាអឺរ៉ុបរបស់អាល្លឺម៉ង់ប៉ុន្តែអធិការបដីអូឡាស្កុលនិងមន្ត្រីគោលនយោបាយសន្តិសុខកំពូលផ្សេងទៀតជាថាមានមានផែនការចំនួនការទប់ស្កាត់នុយក្លេអ៊ែរបស់អង្គការ NATO នោះទេ។ទន្ទឹមគ្នានេះរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោក Boris Pistorius បានច្រើនចោលការជជែកពិភាក្សាអំពីអាវុធនុយក្លេអ៊ែររបស់អឺរ៉ុបដោយហៅថាវាជាការពិភាក្សារបស់ស្ម័ងស្មាញ់និងចោតសួរអំពីភាពជឿជាក់នៃការបដិញ្ញាចិត្តសន្តិសុខរួមរបស់អង្គការ NATO មិត្តា5នៃសន្ធិសញ្ញាបង្កើតអង្គការនេះគូបញ្ជាក់ថាការទប់ស្កាត់នុយក្លេអ៊ែររបស់អង្គការ NATO ពឹងផ្អែកមួយលើផ្នែកលើក្បាលគ្រាប់របស់សហរដ្ឋអាមេរិកដែលត្រូវបានដាក់ពង្រាយនៅក្នុងអឺរ៉ុបដោយប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធក្នុងស្រុក ប្រទេសមួយចំនួនរបស់អង្គការ NATO បានរួមចំណែកដល់យន្តហោះសម្រាប់ប្រឆាំងក្នុងទួលនីតិនុយក្លេអ៊ែររួមជាមួយនឹងបុគ្គលិកដែលបានទទួលការបណ្តុះបណ្តាលប៉ុន្តែវ៉ាស៊ីនតោននៅតែរក្សាការគ្រប់គ្រងចុងក្រោយលើការប្រឆាំងអាវុធទាំងនោះអង្គការ NATO ធ្វើសម្ពយុទ្ធនុយក្លេអ៊ែរដទុំមួយជារៀងរាល់ឆ្នាំដើម្បីធានាបានក្នុងការត្រៀមខ្លួនរបស់ខ្លួននិងធ្វើសកម្មភាពរៀបរៀងប្រទេសឆ្លាតពីណាមួយជាពិសេសគឺរុស្ស៊ី